សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកកែវិញ្ញាសាភាសាអង់គ្លេសដែលជាវិញ្ញាសាប្រឡងមធ្យមសិក្សាទុតិយភូមិដែលយើងហៅកាត់ថាបាក់ឌុបនោះគឺសម័យប្រឡងភាសាអង់គ្លេសមួយនេះគឺប្រឡងនៅថ្ងៃ20សីហា2018អញ្ចឹងវិញ្ញាសាមួយនេះគឺត្រូវបានប្រឡងរួចហើយនៅក្នុងឆ្នាំ2018ហើយខ្ញុំមកកែលំហាត់កន្លែងនេះគឺមកកែលំហាត់ត្រង់ចំណុច reading ដែលជាប្រធានបទមួយកន្លែង reading គឺគេនិយាយថា leaving a job មានន័យថាការដើរចេញពីការងារឬមកក៏ការចាក់ចេញពីការងារតោះឥឡូវយើងទៅមើលថាតើអត្ថបទ reading នេះតើគេឲ្យយើងធ្វើអីតោះឥឡូវក៏លេខមកមើលការណែនាំគេវិញម្ដងអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើលំហាត់បងប្អូនទាំងអស់គ្នាច្បាស់ណាស់គឺត្រូវតែមើលការណែនាំរបស់គេអញ្ចឹងអត្ថបទ reading នេះគេឲ្យយើងធ្វើអីអញ្ចឹងគេថា read the text and fill the gaps with the words in the box. Gap 1 has been done as an example. អញ្ចឹងនៅក្នុងចំណុចនេះគឺគេឲ្យយើងអានអត្ថបទអញ្ចឹងខាងក្រោមបន្តិចទៀតយើងនឹងអានអត្ថបទដែរយើងអានអត្ថបទហើយបំពេញនៅចន្លោះជាមួយនឹងពាក្យដែលគេបានផ្ដល់ឲ្យនៅក្នុងប្រអប់មួយនេះហើយអញ្ចឹងគេថាទៀត gap 1មានន័យថាចន្លោះទី1ហ្នឹងគឺត្រូវបានធ្វើជាឧទាហរណ៍រួចស្រេចហើយអញ្ចឹងចន្លោះទី1នេះគឺត្រូវបានគេធ្វើជាឧទាហរណ៍ហើយអញ្ចឹងបានកន្លែងនេះគេដាក់លេខ1នេះអញ្ចឹងគេឆ្លើយហើយពាក្យនេះបាទអញ្ចឹងតើឥឡូវយើងក៏លេខទៅមើលពាក្យនៅក្នុងប្រអប់នេះវិញទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាមិនប្រកាសថាអ្នកទាំងអស់គ្នាចេះពាក្យទាំងអស់នៅក្នុងអត្ថបទនេះទេឬមួយក៏មិនប្រកាសថាអ្នកទាំងអស់គ្នាចេះគ្រប់ពាក្យទាំងអស់នៅក្នុងប្រអប់ដែលត្រូវបំពេញនេះទេប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែមើលអត្ថន័យថាតើពាក្យមួយណាវាស័ក្តិសមជាមួយនឹងអត្ថន័យមួយណាអញ្ចឹងឥឡូវយើងក៏លេខទៅមើលទាំងអស់គ្នាពាក្យថា economic នឹងមានន័យថាតកតងជាមួយនឹងសេដ្ឋកិច្ចមើលពាក្យបន្តមកទៀតគឺ earning នឹងមានន័យថាការរកប្រាក់រកចំណូលអីចឹងទៅអញ្ចឹងភាសាអង់គ្លេសមិនមែនមានន័យថាយើងបកប្រែបានតែមួយហ្នឹងទេយើងបកប្រែយ៉ាងម៉េចឲ្យស័ក្តិសមជាមួយនឹងអត្ថន័យនៃ clear ឬមួយក៏ context នៅក្នុងអត្ថបទមិនមែនមានន័យថាយើងចាំតែការបកប្រែមួយហ្នឹងវានៅតែបកប្រែអញ្ចឹងអត់ទេតើឥឡូវមើលពាក្យមួយទៀតគឺ disagree មានន័យថាអត់យល់ស្របឬមួយក៏មិនយល់ព្រមមានន័យថាយើងអត់យល់ស្របទៅលើអីមួយអញ្ចឹងទៅ application មានន័យថាបែបបទនៃការដាក់ពាក្យអញ្ចឹងដែលទាំងអស់គ្នាដែលលើពាក្យថា apply មានន័យថាការដាក់ពាក្យអីមួយប៉ុន្តែ apply ហ្នឹងនៅពេលដែលវាទៅជា noun វាទៅជា application មានន័យថាបែបបទនៃការដាក់ពាក្យអញ្ចឹងទៅមួយទៀត employee ហ្នឹងគឺនិយោជិកបើយើងនិយាយឲ្យស្រួលស្ដាប់គឺអ្នកធ្វើការឲ្យគេយើងស៊ីឈ្នួលគេ profitable នោះមានន័យថាប្រាក់ចំណូលគួរសមស័ក្តិសមចំណូលឬមួយក៏ beneficial មានន័យថាអត្ថប្រយោជន៍ណាមួយអញ្ចឹងទៅ advertising នេះគឺមានន័យថាការផ្សព្វផ្សាយ resignation មានន័យថាការលាលែងពីតំណែងការលាលែងពីការងារអញ្ចឹងទៅដល់ពេលមួយទៀត qualify ហ្នឹងមានន័យថាបើសិនបើយើងនិយាយតាក់ទងជាមួយសមត្ថភាពរបស់យើង qualify ហើយមានន័យថាសមត្ថភាពយើងគ្រប់គ្រាន់ដែលគេអាចទទួលយកបានហើយអញ្ចឹងអាពាក្យ qualify ហ្នឹងគឺមានន័យថាអ្វីមួយដែលយើងអាចស័ក្តិសមមានន័យសមត្ថភាពដែលយើងអាចស័ក្តិសមជាមួយដល់ពេល unemployed ហ្នឹងមានន័យថាអត់មានការងារធ្វើឬមួយក៏បាត់បង់ការងារដល់ពេល retirement មានន័យថាការចូលនិវត្តន៍អញ្ចឹង retirement ការចូលនិវត្តន៍អញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលពាក្យនៅក្នុងប្រអប់នឹងសិនមកថាអ្នកទាំងអស់គ្នាស្គាល់ពាក្យអីខ្លះបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវតែទៅអានអត្ថបទតោះឥឡូវយើងមកអានអត្ថបទ reading យើងទាំងអស់គ្នាអញ្ចឹងអត្ថបទ reading របស់យើងមានប្រធានបទឈ្មោះ leaving a job មានន័យថាការចាកចេញពីការងារឬមកការឈប់ធ្វើការងារអីចឹងទៅដើរចេញពីការងារអញ្ចឹងទៅតើឥឡូវខ្ញុំសូមអានហើយខ្ញុំសូមបកប្រែខ្លីៗ I recently left my job in an advertising agency after a disagreement with my boss ថ្មីនេះគឺខ្ញុំបានចាក់ចេញពីការងារមួយតាមរយៈភ្នាក់ងារផ្សព្វផ្សាយបន្ទាប់ពីមានការមិនទទួលយក
ដោយចៅហ្វាយរបស់ខ្ញុំ She accepted my ហើយនាងបានទទួលយករបស់ខ្ញុំកន្លែងហ្នឹងអ្នកទាំងអស់គ្នាត្រូវគិតថាតើគួរតែបំពេញអី but warn me that because of the blah blah situation ប៉ុន្តែវាធ្វើឲ្យខ្ញុំហ្នឹងវាអាចថាធ្វើឲ្យខ្ញុំលំបាកឬមួយក៏វាគំរាមកំហែងខ្ញុំហ្នឹងពីព្រោះតែស្ថានភាពអីគេកន្លែងនេះ I might have to get the idea of being for a while ហើយដូច្នេះហើយខ្ញុំត្រូវតែទទួលយកគំនិតតាក់ទងជាមួយនឹងអីគេ for a while មួយរយៈ I thought that she was trying to make a point ខ្ញុំគិតថាប្រហែលជាគាត់ព្យាយាមធ្វើរឿងមួយហើយ but after I have made over 50 to other companies ប៉ុន្តែបន្ទាប់ពីខ្ញុំបានធ្វើរឿងហ្នឹងច្រើនជាង55ដងចារឿងអីគេ55ដងទៅកាន់ក្រុមហ៊ុនដទៃទៀត I realized that she was right ហើយខ្ញុំជឿថានាងគិតត្រឹមត្រូវហើយ although I am a designer I didn't receive any offer of a job ថ្មីបើខ្ញុំគឺជាអ្នក design mode អីគេកន្លែងនេះក៏ខ្ញុំនៅតែមិនទទួលបានការផ្ដល់ឲ្យនៃការងារនោះដែរ After that I tried working from home but it was not very បន្តមកទៀតខ្ញុំព្យាយាមធ្វើការនៅផ្ទះប៉ុន្តែវាគឺមិនអីគេកន្លែងហ្នឹងឥឡូវយើងមើលបញ្ចប់ប្រយោគយើង Then I become earned in a fast food restaurant ហើយបន្តមកទៀតខ្ញុំក៏ក្លាយទៅជាអីគេនៅក្នុងភោជនីយដ្ឋាន fast food មួយកន្លែង fast food ហ្នឹងមានន័យថាអាហារដូចជាមីដូចជាគ្រឿងកំប៉ុងដូចជាអីដែលយើងញ៉ាំបានភ្លាមៗដូចជា pizza អីចឹងជាដើម Even those might were extremely low ទោះបីជាយ៉ាងណាក៏ដោយរបស់ខ្ញុំអីគេរបស់ខ្ញុំគឺនៅតែទាប I wish I had accepted early from my old job ខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានយ៉ាងលឿននៅពីការងារចាស់របស់ខ្ញុំ That is what I with my boss about ហើយនោះហើយគឺជាអ្វីដែលខ្ញុំជាមួយនឹងចៅហ្វាយរបស់ខ្ញុំគេតោះឥឡូវយើងមកបំពេញទាំងអស់គ្នាឥឡូវទី1គឺត្រូវបានគេបំពេញឲ្យហើយ I recently left my job in an advertising agency after a disagreement with my boss ថ្មីនេះគឺខ្ញុំបានឈប់ពីការងារតាមរយៈភ្នាក់ងារផ្សព្វផ្សាយមួយបន្ទាប់ពីមានការមិនយល់ស្របមិនយល់ព្រមជាមួយនឹងចៅហ្វាយរបស់ខ្ញុំ She accepted my she accepted my resignation but warned me that because of the economic situations I might have to get used to the idea of being unemployed for a while ឥឡូវយើងបន្តនាងបានទទួលយកការលាឈប់របស់ខ្ញុំប៉ុន្តែវាបានធ្វើឲ្យខ្ញុំនឹងលំបាកពីព្រោះតែស្ថានភាពសេដ្ឋកិច្ច I might have to get used to the idea of being unemployed for a while ដូច្នេះហើយខ្ញុំត្រូវតែទទួលយកគំនិតតាក់ទងជាមួយនឹងការអត់ការងារធ្វើមួយរយៈហើយ I thought that she was trying to make a point but after I had made over 50 applications to other company ខ្ញុំបានគិតថាគាត់ព្យាយាមធ្វើរឿងអ្វីមួយហើយប៉ុន្តែបន្តមកទៀតខ្ញុំក៏បានដាក់ពាក្យទៅក្រុមហ៊ុនផ្សេងទៀតច្រើនជាង50កន្លែងហើយ
I realized that she was right ខ្ញុំជឿជាក់ថានាងប្រហែលជាធ្វើរឿងនឹងត្រឹមត្រូវហើយ Although I am a qualified designer I didn't receive any offer of a job ថ្មីបើខ្ញុំគឺជាអ្នក design ដែលគេទទួលស្គាល់ម្នាក់ក៏ដោយប៉ុន្តែខ្ញុំនៅតែមិនទទួលបានការផ្ដល់ឲ្យនៅការងារទេ After that I tried working from home but it was not very profitable បន្តមកទៀតខ្ញុំព្យាយាមធ្វើការនៅផ្ទះប៉ុន្តែវាគឺមិនទទួលបានកម្រៃមួយដែលសមស្របទេឬមួយក៏វាមិនទទួលបានអត្ថប្រយោជន៍មួយដែលសមស្របសម្រាប់ខ្ញុំទេដល់ហើយយើងតទៀត Then I become an employee in a fast food restaurant បន្តមកទៀតខ្ញុំក៏ក្លាយទៅជានយោជិកម្នាក់ធ្វើការនៅក្នុងភោជនីយដ្ឋាន fast food មួយកន្លែងឬមួយក៏ចង់និយាយថាបន្តមកទៀតខ្ញុំក៏ក្លាយទៅជាអ្នកធ្វើការឲ្យគេនៅក្នុងភោជនីយដ្ឋាន fast food មួយកន្លែង Even though my earning were extremely low ទោះបីជាយ៉ាងណាក៏ដោយចំណូលរបស់ខ្ញុំគឺនៅតែទទួលបានប្រាក់កម្រៃទាប I wish I had accepted early retirement from my old job ខ្ញុំសង្ឃឹមថាខ្លួនឯងនឹងទទួលបានការចូលនិវត្តន៍ឲ្យបានលឿនទៅចុះពីការងារចាស់របស់ខ្ញុំ That is what I disagree with my boss about នោះគឺជាអ្វីដែលខ្ញុំមិនទទួលយកឬមួយក៏មិនទទួលយកជាមួយនឹងជីវិតរបស់ខ្ញុំអូខេតោះអ្នកទាំងអស់គ្នាបន្ទាប់ពីអ្នកទាំងអស់គ្នាបានបំពេញកន្លែងនេះហើយអ្នកទាំងអស់គ្នាចូល check មើលម្ដងហើយម្ដងទៀតដើម្បីថាយើងបញ្ជាក់ថាយើងអាចធ្វើវានឹងបានត្រូវកម្រិតណាទោះបីជានៅក្នុងទាំងអស់នោះដូចខ្ញុំបាននិយាយខាងដើមទោះបីជាយើងអត់ចេះគ្រប់ពាក្យក៏ដោយប៉ុន្តែយើងអាចមើលទៅលើ context របស់វាបរិបទរបស់វាតើវាគួរតែដាក់ពាក្យអ្វីឲ្យស័ក្តិសមអញ្ចឹងនេះគឺជាចម្លើយចុងក្រោយ answer sheet អញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះកុំភ្លេចជួយគាំទ្រ YouTube Channel របស់ខ្ញុំ KH English Class ឬមួយក៏ Facebook Page បន្លែងយានខ្ញុំនឹងធ្វើវីដេអូតាក់ទងជាមួយនឹងការកែលម្អនេះនៅក្នុងឆ្នាំ2008នេះឲ្យបានចប់សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ